សូមគោរពនិងជម្រាបសួរថ្ងៃនេះដែរមានព័ត៌មានថ្មីថ្មីដែលតាក់ទងជាមួយនឹងអ្នកដែលមានឋានៈធំខ្ពស់ម្នាក់ដែលគាត់មានពាក្យកាយដល់3កាយ3ឥឡូវសូមអានចំណងជើងដែលធំធំគេសរសេរថាឧត្តមសេនីយ៍កាយ3កឹមរស្មីនៅក្រសួងការពារជាតិចេញមុខមកបំភ្លឺក្រោយមានការយល់ច្រឡំពាក់ព័ន្ធនឹងឈ្មោះដូចគ្នាជាមួយអតីតមេអាវុធហាត់ខេត្តរតនគិរីដែលត្រូវបណ្ដឹងចេញពីក្របខ័ណ្ឌភ្នំពេញអគ្គលេខាធិការរងក្រសួងការពារជាតិឧត្តមសេនីយ៍កាយ3កឹមរស្មីបានចេញមុខបំភ្លឺក្រោយមានការយល់ច្រឡំពីសាធារណជនពាក់ព័ន្ធនឹងតួនាទីនិងឈ្មោះដូចគ្នាជាមួយអតីតមេបញ្ជាការអាវុធហត្ថខេត្តរតនគិរីឧត្តមសេនីយ៍ត្រីកឹមរស្មីដែលត្រូវបានបណ្ដឹងចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទការចេញមកបញ្ជារបស់មន្ត្រីយោធាជាន់ខ្ពស់នៅក្រសួងការពារជាតិរួមនេះបានកើតមានឡើងក្រោយពីមានព័ត៌មាននិងបណ្ដាញសង្គមបានបង្ហោះនៅព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រដែលត្រាស់បង្គាប់លោកកឹមរស្មីជាអុកញ៉ាបន្ថែមបាទសំទោសជាអុកញ៉ាប៉ុន្តែបែរជាមានការយល់ច្រឡំថាការតែងតាំងជាអុកញ៉ានោះសម្ដៅទៅលើលោកកឹមរស្មីដែលត្រូវបានបណ្ដឹងចេញពីក្របខ័ណ្ឌមេអាវុធហត្ថខេត្តរតនគិរីទៅវិញតាមពិតមានឈ្មោះកឹមរស្មីដូចគ្នាប៉ុន្តែគាត់ជាឧត្តមសេនីយ៍ផ្កាយ3ដែលមានតួនាទីជាអគ្គលេខាធិការរងក្រសួងការពារជាតិតាមរយៈបណ្ដាញព័ត៌មានប្រេញូនៅរសៀលថ្ងៃទី10ខែកុម្ភៈឆ្នាំ2019ដើម្បីកុំឲ្យមានការយល់ច្រឡំតទៅទីនោះឧត្តមសេនីយ៍ផ្កាយ3កឹមរស្មីបានចេញមកបំភ្លឺហើយបានបញ្ជាក់ជូនសាធារណជនថាលោកមានឈ្មោះកឹមរស្មីដែលត្រូវបានសម្ដេចតេជោហ៊ុនសែនដំឡើងតួនាទីជាអគ្គលេខាធិការរងក្រសួងការពារជាតិរហូតព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ជាអុកញ៉ាក្រោយបានចូលរួមសកម្មភាពកសាងសមិទ្ធផលជូនជាតិមិនមែនឈ្មោះកឹមរស្មីជាអតីតមេអាវុធហត្ថខេត្តរតនគិរីនោះទេពោលគឺគ្រាន់តែឈ្មោះដូចគ្នាតែប៉ុណ្ណោះបាទនេះជាព្រះរាជក្រឹត្យដែលចេញដោយព្រះមហាក្សត្រព្រះបរមនាថសេះនុនឹងព្រះអង្គបានចេញត្រាបង្គាប់ឋានន្តរសាឧត្តមសេនីយ៍ឯកកឹមរស្មីបាទនេះជាអនុក្រឹត្យតែងតាំងមុខងារនាយករងរបស់រដ្ឋាភិបាលចេញដោយសម្ដេចអគ្គមហាសេនាធិការតេជោហ៊ុនសែនហើយនេះជាព្រះរាជក្រឹត្យរបស់
ព្រះមហាក្សត្រព្រះនរោត្តមសីហមុនីជាព្រះមហាក្សត្រព្រះរាជាណាចក្រកម្ពុជាយើងបានចេញព្រះរាជកិច្ចតែងតាំងលោកកឹមរស្មីបាទអត្តបទនេះដែរបានចប់ត្រឹមនឹងដែរបាទសូមអរគុណសូមគោរពលា